ជំរាបសួរអ្នកនរគ្នាខ្ញុំតែមពិសិដ្ឋស្វាគមន៍ក្នុងបន្ទប់ទឹកហ្នឹងវាមានជាន់ឡៅទឿមួយ ដែលអាចនិយាយបានថាឲ្យតែចូលក្នុងបន្ទប់ទឹកតែងតែលឺសលេងឃ្លីឃ្លីគេលេងឃ្លីនៅលើអាអាបន្ទប់ឡៅទឿហ្នឹងទាំងថ្ងៃណាអ្នកនរគ្នាទាំងថ្ងៃអាហ្នឹងវាជារឿងជាមួយនឹងបងផាណាជាមួយនឹងក្រុមការងាររបស់ខ្ញុំហ្នឹងខ្ញុំគិតថាOK លេងហ្គេមចុះឡើងចុះឡើងចុះឡើងសិតតែអាកតុយភ្នែកខ្ញុំហ្នឹងណាមុនដំបូងខ្ញុំងាកតែកតុយភ្នែកឯងងាកកតុយភ្នែកខ្ញុំឃើញមនុស្សដើរចូលក្នុងខ្ញុំឃើញរបៀបស្មើមនុស្សណាស្មើមនុស្សហ្នឹងស្មើមនុស្សប្រុសដើរចូលក្នុងទៅផ្លុកផ្លុកទៅខ្ញុំក៏ស្រែកថាបងបងបងអឺមានគេដើរចូលក្នុងមានគេដើរចូលក្នុងកុំតន់លេងហ្គេមខ្ញុំតម្លាក់ទូរស័ព្ទហើយខ្ញុំក៏ហត់ចូលក្នុងអ្នកនរគ្នាដឹងមែនពេលដែលពួកខ្ញុំក៏លេចទៅក្នុងនោះអត់មានមនុស្សទេគាត់ខ្ញុំភ្លេចសោហើយគេថាអឺគាត់បោះសោអាសោផ្ទះហ្នឹងថាអឺឲ្យចាក់ចូលយកទៅពេលដែលហ្នឹងខ្ញុំរបៀបថាខ្ញុំលូកដៃទៅយកអញ្ចឹងទៅអឺលឺសលេងគេកាហឹមខ្ញុំឡងពេលដែលសោចលឺសលេងសោចហ្នឹងហើយចាប់ផ្ដើមមានអឺពីរអ្នកហ្នឹងបង្ហាញមុខម្ដងទៀតតែសារហ្នឹងគ្រាន់តែបង្ហាញមុខភ្លាមវាគប់ក្បាលវាមកហ្មង។